ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបាន cranberry ញ៉ាំទៀតណាបងប្អូនញ៉ាំជាមួយនឹងទឹកត្រីស្ករក្រឡុកអំបិលស្ករក៏បានដែរអំបិលម្ទេសស្ករក៏បានដែរប៉ុន្តែលើកនេះខ្ញុំចង់ញ៉ាំជាមួយនឹងទឹកត្រីស្ករគិតថាដាច់ខែលែងមានហើយដាច់ខែអាពូជ cranberry ហ្នឹងណាមានតែតំណាប់តែមានណាព្រឹកមិញអឺទៅសារទៅឃើញគេយកមកអញ្ចឹងក៏ទិញមកកញ្ចប់ទៅយកមកកូរជាមួយនឹងទឹកត្រីស្ករញ៉ាំ អឺផ្លែ cranberry ហ្នឹងរសជាតិវាជូរអែមជូរអែមហើយខាងក្នុងវាស្រួយផុសផុសចឹងណាបងប្អូនហើយគេមានធ្វើជាប្រភេទទឹកជ្រោះរបស់ cranberry ហ្នឹងហើយនឹងតំណាប់ cranberry ដែរជូរអែមជូរអែមហ៎បងប្អូនតែនេះ cranberry ស្រស់អូយនិយាយបដាហៀតមកបដានេះគោថែមព្រោះអីអត់ទាន់មានស្ករស្រួលមានស្ករសមានស្ករត្នោតទេហើយដាក់ម្ទេសឲ្យច្រើនតិចទៅ បងប្អូនគាត់ចូលចិត្តម្ទេសច្រើនដាក់ច្រើនអត់ចូលចិត្តហឹរដាក់តិចបានហើយតែខ្ញុំចូលចិត្តហឹរក្រឡុកអំបិលស្ករក៏ឆ្ងាញ់ដែរអា cranberry នេះកាលខ្ញុំទៅលេងម៉ុងត្រេអាលក្រឡុកអំបិលស្ករមកកំប៉ុងមកក៏ឆ្ងាញ់អូឆ្ងាញ់យើងជិះផ្លូវឆ្ងាយចឹងបានអាជូរប្រៃហឹរហ្នឹងអត់ឲ្យងួយគេងជក់មាត់ហេបងប្អូនថ្ងៃនេះមានតែ cranberry ជាមួយនឹងទឹកត្រីស្ករទេអរគុណច្រើន។